ចាសួស្តីបងប្អូនទាំងអស់គ្នានៅថ្ងៃនេះយើងនឹងបន្តមេរៀនរបស់យើងតាក់ទងជាមួយនឹង English Grade 4ទាំងអស់គ្នាអញ្ចឹងកាលពីថ្ងៃមុនយើងបានសិក្សាអំពី Lesson 1ហើយនិង Lesson 2រួចមកហើយចាដូច្នេះនៅថ្ងៃនេះយើងនឹងសិក្សាអំពី Lesson 3គឺ Is this a cake Is this a cake ចា Is this a cakeតើនេះគឺជានំខេកមួយឬចានេះគឺជាចំណងជើងថ្មីរបស់មេរៀនយើងអូខេអញ្ចឹងយើងមើល section A listen and point listen and point បែរថាម៉េចអូន listen and point ស្ដាប់ហើយចង្អុលចាពាក្យថា listen ប្រែថាស្ដាប់ and ប្រែថាហើយនឹង point ប្រែថាចង្អុលអញ្ចឹងយើងមើលរូបភាពទី1នេះរូបភាពទី1នេះគឺជារូបភាពអ្វីចាគឺជានំខេកមិនចឹងឯអូនចារូបភាពទី2គឺជាស្លាបព្រារូបភាពទី3នេះគឺជាសមចាសមយើងញ៉ាំបាយអូខេអញ្ចឹងនំខេកភាសាអង់គ្លេសគេអានថា cake មានសំឡេងអូខេ cake ស្លាបព្រាជាភាសាអង់គ្លេសគេអានថា spoon សមជាភាសាអង់គ្លេសគេអានថា fork ចាអូខេអញ្ចឹងយើងបន្តទៅមុខទៀតតាក់ទងជាមួយនឹង section B listen and say ស្ដាប់ហើយនិយាយអូខេស្ដាប់ហើយនិយាយចាអញ្ចឹងយើងមើលនៅក្នុងរូបភាពនេះមានមនុស្សមានកុមារ2នាក់គឺកុមារីនិងកុមារាកុមារីម្នាក់នេះគាត់បាននិយាយថាគាត់បានសួរទៅកុមារាថា Is this a fork តើនេះគឺជាសមមួយឬ Is this a fork ចាអញ្ចឹងកុមារាគាត់ឆ្លើយថា No it is not អីគេសួរ fork អញ្ចឹងឆ្លើយ fork វិញ No it is not a fork ចាប្រែថាម៉េចទេវាគឺមិនមែនជាអីគេអូនមិនមែនជាសមមួយទេអញ្ចឹងអូនពេញមក fork No it is not a fork ទេវាគឺមិនមែនជាសមមួយទេបើវាមិនមែនជាសមតើវាជាអ្វីវិញណោះវាគឺជានំខេកដែលភាសាអង់គ្លេសគេអានថា cake អញ្ចឹងបងដាក់ទៅ it is a អីអូន a cake ចា it is a cake វាគឺជានំខេកមួយ Is this a fork តើនេះគឺជាសមមួយឬ No it is not a fork ទេវាគឺមិនមែនជាសមមួយទេ It is a cake វាគឺជានំខេកមួយចាតើយើងបន្តទៅទៀតនៅខាងក្រោមបន្តិចនេះគឺមានរូបភាពបន្តណាអញ្ចឹងយើងមើលកុមារីម្នាក់នេះក៏ឆ្លើយសំណួររបស់កុមារាវិញកុមារានេះសួរថា Is this a cake តើនេះគឺជានំខេកមួយឬអញ្ចឹងកុមារីម្នាក់នេះឆ្លើយថាម៉េចយើងមើលរូបភាពមិននំខេកទេវាគឺជាអីស្លាបព្រាអញ្ចឹងនាងបានឆ្លើយថា No it is not a អីគឺសួរ cake ចា No it is not a cake No it is not a cake ទេវាគឺមិនមែនជានំខេកមួយទេ It is a អីគេមើលស្លាបព្រាអញ្ចឹងភាសាអង់គ្លេសថា spoon អញ្ចឹងអូនបំពេញពាក្យថា spoon ចា No it is it is a spoon វាគឺជាស្លាបព្រាមួយចាអូខេយើងនឹងបន្តទៀតតទៅជាមួយនឹង section C ចាបើសិនជា teacher បញ្យល់បងអូនបង្រៀនបងអូនរៀងលឿនបងអូនតាមមិនទាន់បងអូនអាច comment នៅខាងក្រោមវីដេអូ teacher ណា teacher នឹងបន្ថយល្បឿននៃការបញ្យល់ចាឥឡូវយើងមើល section C ទាំងអស់គ្នា conversation បទសន្ទនាចា
បទសន្ទនាអញ្ចឹងយើងមើលសន្ទនាទី1 listen and say listen and say ស្ដាប់ហើយនិយាយចាគេឲ្យយើងស្ដាប់ហើយនេះនិយាយក្នុងបទសន្ទនានេះមានកុមារាឈ្មោះថាបូណានិងកុមារីឈ្មោះថារីណាអញ្ចឹងយើងចង់ដឹងថាតើបទសន្ទនាគេមានអត្ថន័យដូចម្ដេចតែមុននឹងប្អូនទៅសិក្សាអំពីសន្ទនានេះថាសូមបង្ហាញប្អូនអំពី note 1ការចំណាំពាក្យថា is not ប្រែថាគឺមិន is not គឺមិន is not ជាទម្រង់វែងទម្រង់កាត់របស់ is not គឺ isn't ចាអញ្ចឹងបងប្អូនត្រូវចាំបងប្អូនចង់ប្រើ is not ក៏បាន isn't ក៏បានដែរចង់ប្រើមួយណាក៏បានអត់បញ្ហាទេចាអញ្ចឹង is not ប្រែថាគឺមិនចា isn't ក៏គឺមិនដូចគ្នា it is វាគឺជាដល់ពេលទម្រង់កាត់របស់ it is គឺ it is ស្មើនឹងពាក្យថា it's ទាំងពីរនេះមួយនេះទម្រង់វែងមួយនេះទម្រង់កាត់ឬហៅទម្រង់ខ្លីប្រែថាវាគឺជាដូចគ្នាអូនចង់ប្រើមួយណាក៏បានដែរណាចាអត់បញ្ហាទេបូណា is this a fork បូណា is this a fork បូណាសួរថាតើនេះគឺជាសមមួយឬចាឃើញទេឃើញគេធ្វើកាយវិការទេអញ្ចឹងកុមារីម្នាក់នេះឆ្លើយថាម៉េចទៅ no it isn't no it isn't ស្មើនឹងពាក្យថា is not ណាអូនណា complex no it isn't it's a កុមារីនេះឆ្លើយថាទេវាគឺមិនមែនទេអីគេវិញចុះយើងដាក់អីគេវិញយើងដាក់អីក៏បានកន្លែងនេះយើងដាក់fork សមចឹងនេះដាក់cake ចុះយើងចង់កែវាអូខេ no it isn't it is a cake it's a cake ទេវាគឺមិនមែនទេវាគឺជានំខេកមួយចាបន្តទៀតរូបភាពនេះបងប្អូនកុំច្រឡំនេះគឺជាការស្មើសម័យរបស់កុមារាស្មើសម័យថាឃើញរូបសមហ្នឹងទៅក៏សួរថាតើនេះគឺជាសមមួយឬកុមារីថាទេមិនមែនទេវាគឺជានំខេកមួយចាអញ្ចឹងទីឈើនឹងអូសឡើងទៅលើបន្តិចទៀតយើងនឹងសិក្សាអំពីបទសន្ទនាទី2ask about things in the picture ask about things in the picture សួរអំពីវត្ថុនៅក្នុងរូបភាពនេះចាអញ្ចឹងបងអូនសួរមកអំពីវត្ថុនៅក្នុងរូបភាពនេះយើងមើលរូបភាពនេះអីគេកាបូបអញ្ចឹងកុមារាម្នាក់នេះគាត់ប្រកាសជាចង់សួរថា is this a bike is this a bike តើនេះគឺជាកាបូបមួយឬចម្លើយមាន2អូនចង់ឆ្លើយ yes it is ក៏បាន no it is not ក៏បានអញ្ចឹង teacher say ឲ្យអូនណាកុំឲ្យអូនមានបញ្ហាជើសុំរើសខ្មៅដៃដែលដិតតិចសិនចាអញ្ចឹងជើដាក់នេះគឺជាសំណួររបស់កុមារាហ្នឹងចុះណាចា is this a bike តើនេះគឺជាកាបូបមួយឬអញ្ចឹងកុមារីនេះឆ្លើយមកចាអូនចង់ឆ្លើយ yes ឬ no ឆ្លើយ yes ណាពូខាងលើមិនយើងឆ្លើយ no ឥឡូវឆ្លើយ yes ម្ដង yes it is ចាវាគឺជាចា yes it is ចាវាគឺជាអូខេអញ្ចឹងយើងមើលទៀតនេះមានតុកចាតុកភាសាអង់គ្លេសថាម៉េចផែនទីភាសាអង់គ្លេសថាម៉េចចាបង្អួចភាសាអង់គ្លេសថាម៉េចអូនដឹងទេផែនទីគេអានថា map ផែនទីអញ្ចឹងឆ្លៀតបង្រៀនពាក្យថ្មីណា map ផែនទីមែនទេដល់ពេលតុកគេថាម៉េច table ចា table តុកចុះចំណែកបង្អួច window ចា window បង្អួចយល់ទេអូនចាអូខេសង្ឃឹមថាយល់ហើយណាឥឡូវយើងនឹងបន្តទៅកាន់ចំណុចថ្មីនៅក្នុងមេរៀនរបស់យើងអូខេយើងមក section D គេថា practice ប្រែថាអនុវត្តចា talk about things in the picture talk about things in the picture ជជែកអំពីវត្ថុនៅក្នុងរូបភាពអញ្ចឹងអូនមើលនៅក្នុងរូបភាពនេះមានរបស់អីខ្លះទៅមានដូចជា cake នំ cake មានដូចជា cup អីគេ cup ពែងមានដូចជា spoon អីគេ spoon ស្លាបព្រាចុះសមអីគេសមអូន fork
fork សមមិនចឹងឯអូនចាអញ្ចឹងអូនតើមើលពាក្យជាមួយនឹង teacher ណាយើងតើមើលពាក្យទាំងអស់គ្នាតើនំខេកនេះភាសាអង់គ្លេសថាម៉េចហើយពេងនេះភាសាអង់គ្លេសថាម៉េចចាពាក្យថាស្លាបព្រាភាសាអង់គ្លេសថាម៉េចចានេះគឺជារូបនំខេកដែលយើងបានរៀនអំបញ្ញមិញហើយដែលមានអក្សរC A K E ចាចំណែកពាក្យនេះគឺពេងភាសាខ្មែរយើងឃើញថាពេងតែចុះភាសាអង់គ្លេសគេថាម៉េច cup ចា cup ចា cup នេះប្រែថាពេងដែលមានអក្សរ C U P ចុះសម្រាប់ពាក្យថាស្លាបព្រាភាសាអង់គ្លេសគេអានថា spoon ចាដែលមានអក្សរអីខ្លះ S P double O N ចុះសមតើសមភាសាអង់គ្លេសថាយ៉ាងម៉េចភាសាអង់គ្លេសគេអានថា fork ដែលមានអក្សរ F O R K ចាអញ្ចឹងយើងមើលតើកុមារានិងកុមារីទាំងពីរនាក់នេះគាត់សន្ទនាគ្នាអំពីអ្វីចាអញ្ចឹងកុមារានេះសួរថា Is this a spoon Is this a spoon គាត់កាន់រូបកែវគាត់កាន់រូបពេងសោះគាត់សួរថាតើនេះគឺជាស្លាបព្រាមួយឬត្រូវឬខុស100%អញ្ចឹងកុមារីម្នាក់នេះឆ្លើយថា No it isn't No it isn't ទេវាគឺមិនមែនទេអញ្ចឹងវាជាស្អីវិញIt's a អីគេអូនមើលរូបដូចគ្នា It's a អីគេ a cup អញ្ចឹងយើងបំពេញពាក្យថា cup ចា No it isn't ទេវាគឺមិនមែនទេ It's a cup វាគឺជាពេងមួយចាឥឡូវយើងមើលបន្តទៅ section E ចា section E spelling ចា spelling អញ្ចឹង spelling ប្រែថាការប្រកប spell the word ប្រែថាប្រកបពាក្យ spell ប្រកប word ប្រែថាពាក្យចាអូខេអញ្ចឹងយើងបន្តទៀតកុមារាម្នាក់នេះសួរថា Is this a spoon Is this a spoon តើនេះគឺជាស្លាបព្រាមួយឬរូបនំខេកប៉ុណ្ណាណៃក៏សួរថាតើនេះគឺជាស្លាបព្រាមួយឬខុសឬត្រូវខុសអញ្ចឹងកុមារីម្នាក់នេះនិយាយថា No it isn't No it isn't ទេវាគឺមិនមែនទេស្អីគេវិញIt's a cake ចា It's a cake ប្រែថាវាគឺជានំខេកមួយអញ្ចឹងកុមារាម្នាក់នេះគាត់សួរទៀតហើយថាគាត់និយាយទៀតគាត់ថា Please spell it Please spell it Please spell it សូមប្រកបវាចាគាត់ថាបើអញ្ចឹងជានំខេកអញ្ចឹងសូមប្រកបវាមកកុមារីម្នាក់នេះគាត់ក៏ប្រកបថា C A K E ចា C A K E ហ្នឹងគឺ cake ប្រែថានំខេកចាអូខេយើងបន្តទៅ section F ចាចំណុច F the letters ចា the letters ប្រែថាអក្សរ listen and practice គេដាក់ listen ស្ដាប់រូបត្រចៀក practice អនុវត្តគឺគេចង់ឲ្យយើងនិយាយណាចង់ឲ្យយើងអានអូខេអញ្ចឹងបងអូនអានតាម picture you V W X Y Z ចាអញ្ចឹង U V W X Y Z អូខេ section G letter practice អនុវត្តសរសេរអក្សរចាអនុវត្តសរសេរអក្សរអញ្ចឹងយើងមើល trace the letters យើងមើលសរសេរអក្សរ U ជាមួយគ្នាគឺយើងត្រូវចាប់ទាញពីនេះមកណាឡើងទៅលើអក្សរ V យើងចាប់ទាញពីឆ្វេងដៃឡើងទៅលើវិញអក្សរ W អូនចាប់ទាញពីឆ្វេងដៃឡើងទៅលើចុះមកក្រោមត្រូវឡើងទៅលើអក្សរ X ចាប់ទាញពីឆ្វេងដៃចុះមកក្រោមនិងពីស្ដាំដៃចុះមកក្រោម
អក្សរ Y បងអូនចាប់ទាញពីឆ្វេងដៃចុះមកក្រោមដល់ក្រោមទៀតហើយចាប់ទាញមកបែបនេះអក្សរ Z បងអូនទាញពីឆ្វេងទៅស្ដាំចុះមកក្រោមនិងមកស្ដាំវិញសម្រាប់សរុបសេចក្តីមក remember នៅក្នុងមេរៀននេះគេចង់ឲ្យយើងកត់ចំណាំនៅក្នុងមេរៀននេះពាក្យដែលសំខាន់នោះមាន3គឺ cake fork និង spoon ពាក្យថា cake ទីបានបង្រៀនអូនអំបញ្ញមិញហើយប្រែថានំ cake fork ប្រែថាសម spoon ប្រែថាស្លាបព្រាចាគេសួរ is this a cake is this a cake សំណួរតែងតែមានចម្លើយហើយចម្លើយតែងតែមានចាស់និងបាតមែនអត់ចាស់បាតហើយនឹងទេមានថាចម្លើយស្របនិងចម្លើយបដិសេធអញ្ចឹង is this a cake តើនេះគឺជានំ cake មួយឬចម្លើយមាន2ណា no it is not a cake ទេវាគឺមិនមែនជានំ cake ទេចាអូនចង់ដាក់អីទៅក៏បានដែរ it is a spoon ចឹងទៅវាគឺជាស្លាបព្រាមួយចាសរុបសេចក្តីមកសម្រាប់មេរៀនរបស់យើងនៅថ្ងៃនេះមានតែប៉ុណ្្នឹងទេអូនតាក់ទងជាមួយនឹងមេរៀនទី3 is this a cake តើនេះគឺជានំ cake មួយឬចាសម្រាប់មេរៀនបន្តពីឆាននឹងបង្រៀនបងអូនអំពី lesson 4មេរៀនទី4 review ប្រែថាការរំលឹកសារឡើងវិញចាសម្រាប់បងប្អូនថ្មីដែលមិនទាន់ជួយ subscribe channel Teacher ទេបើបងពេញចិត្តនៅ channel Teacher ដែលជា channel បង្រៀនភាសាអង់គ្លេសបងអាចជួយ support Teacher ដោយចុចពាក្យថា subscribe និងចុច like វីដេអូរបស់ Teacher ផងដែរបើបងមានចម្ងល់អ្វីទាក់ទងជាមួយនឹងមេរៀនផ្សេងដែលបងមិនយល់ទេបងអាចជួយ comment នៅខាងក្រោមវីដេអូ Teacher នឹងធ្វើវីដេអូដើម្បីបំពេញតាមសេចក្តីត្រូវការរបស់បងចាបាយសំណាងល្អ